រួមបញ្ចូលគ្នាដ៏ល្អឥតខ្ចោះតែអាជីវកម្មដ៏ប្រណិតកណ្ដាលក្រុងស័ក្តិសមទាំងការរស់នៅនិងប្រកបអាជីវកម្មគ្រប់ប្រភេទមកស្គាល់ផ្ទះអាជីវកម្មប្រណិតបូរីរិទ្ធលុចសេរីទួលសកែដែលអភិវឌ្ឍទៅដោយម្ចាស់គម្រោងដ៏មានកេរ្តិ៍ឈ្មោះផ្ទះអាជីវកម្មនេះមានទីតាំងជាប់ផ្លូវធំ105សង្កាត់ទួលសង្កែក្បែរផ្សារសាំហាន់និងផ្សារទួលសង្កែថ្មីដែលជាទីតាំងមានលំហូរមនុស្សរស់នៅដ៏ច្រើនកក់កុញនិងអ៊ូអរបំផុតយើងមានផ្ទះអាជីវកម្មកម្ពស់3ជាន់ទំហំ4ម៉ែត្រ2គុណនឹង14ម៉ែត្រហើយមានចំនួនតែ129ផ្ទះតែប៉ុណ្ណោះការរចនាមានភាពទាក់ទាញសម្រាប់បងប្អូនដែលចង់បើកអាជីវកម្មដូចជាហាងកាហ្វេភោជនីយដ្ឋាន clinic ឬអាជីវកម្មផ្សេងផ្សេងទៀតចំណែកផ្ទះអាជីវកម្មកម្ពស់5ជាន់ទំហំ6គុណ16ម៉ែត្រនេះវិញមានទីតាំងជាប់ផ្លូវធំហើយមានចំនួនត្រឹមតែ17ផ្ទះតែប៉ុណ្ណោះទំហំផ្ទះធំទូលាយល្អឥតខ្ចោះសម្រាប់ការបើកជាហាងសម្លៀកបំពាក់ហាង cosmetic ឬអាជីវកម្មគ្រប់ប្រភេទមិនថាលោកអ្នកកំពុងតែស្វែងរកឱកាសពង្រីកវិសាលភាពអាជីវកម្មឬលំនៅឋានដ៏ល្អឥតខ្ចោះសម្រាប់ក្រុមគ្រួសារបូរីរិទ្ធលុចសេរីទួលសកែស័ក្តិសមបំផុតសម្រាប់ព័ត៌មានលម្អិតធ្វើការទំនាក់ទំនងមកពួកយើងឥឡូវនេះ។